សូមស្វាគមន៍មកកាន់ Channel D-Rod Cooking ថ្ងៃនេះ Channel យើងខ្ញុំនឹងបង្ហាញលោកអ្នកនៅមុខម្ហូបឆាឡុកឡាក់សាច់គោគ្រឿងផ្សំមានសាច់គោប្រេងខ្យងស្ករសអំបិលប៊ីចេងរ៉ូឌីខ្ទឹមសសាឡាត់ម្ទេសប្លោកខ្ទឹមបារាំងប៉េងប៉ោះក្រូចឆ្មានិងចុងក្រោយគេប្រេងឆាដំបូងយើងធ្វើការរៀបចំបន្លែរបស់យើងជាមុនសិនយើងយកសាច់គោបុកលាយជាមួយគ្រឿងផ្សំរបស់យើងមានស្ករសអំបិលប៊ីចេងរ៉ូឌីប្រេងខ្យងយើងធ្វើការកូរច្របល់ចូលគ្នាឲ្យសាច់គោនិងគ្រឿងរបស់យើងចូលជាគ្នាបានល្អទុកដោយឡែកយើងចាប់ផ្ដើមធ្វើទឹកអំបិលម្រេចមានម្រេចស្ករសអំបិលប៊ីចេងយើងដាក់ចូលគ្នាយើងធ្វើការច្របល់ម្រេចនិងស្ករសអំបិលប៊ីចេងឲ្យចូលគ្នាបន្តិចបន្ទាប់មកយើងធ្វើការច្របាច់ក្រូចឆ្មាចូលយើងកូរឲ្យចូលជាតិគ្នាជាការស្រេចយើងដាក់ខ្ទះឲ្យក្តៅចាក់ប្រេងឆាចូលបន្ទាប់មកដាក់ខ្ទឹមសចូលយើងឆាខ្ទឹមសឲ្យក្រហមឈ្ងុយបន្ទាប់មកដាក់សាច់គោដែលយើងផ្សំគ្រឿងឆាចូលយើងធ្វើការឆាត្រឡប់សាច់គោឲ្យឆ្អិនបន្តិចបន្ទាប់មកយើងចាប់ផ្ដើមដាក់បន្លែមានម្ទេសនិងខ្ទឹមបារាំងយើងធ្វើការឆាត្រឡប់រយៈពេល3នាទីដើម្បីឲ្យបន្លែរបស់យើងឆ្អិនល្អបន្ទាប់មកយើងចាប់ផ្ដើមដួសដាក់លើចានដែលយើងរៀបសាឡាត់ហើយមុខម្ហូបឆាឡុកឡាក់សាច់គោបានឆ្អិនរួចរាល់សូមចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពី Channel យើងខ្ញុំ